សួស្តីទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញពីវិធីដំឡើង PIR sensor ដែលដើរកាត់វានឹងធ្វើការផ្ញើចូលទៅក្នុង hub alarm AX ហើយ alarm AX នឹងធ្វើការផ្ញើសារជា internet ចូលក្នុងទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាភ្លាមៗអញ្ចឹងខ្ញុំចាប់ផ្ដើមបង្ហាញរបៀបក្នុងការភ្ជាប់ចឹងជាបឋមយើងដោះវិសនៅពីក្រោយនេះពធូរចេញមកហើយយើងបើកចំហវិសមកអូខេអញ្ចឹងខ្ញុំបានដាក់ថ្មហើយអញ្ចឹងណាឥឡូវយើងធ្វើការ set up វាអញ្ចឹងខ្ញុំត្រូវតែ reset វាចេញមួយសិនដើម្បីឲ្យវាផ្ដាច់រាល់data ដែលមានភ្ជាប់ពីមុនណាពីណាមកក៏ដោយថ្មីក៏ដោយក៏វាមានភ្ជាប់ដែរអញ្ចឹងយើងធ្វើការផ្ដាច់វាសិន reset វាចោលសិន reset វាចោលសិនហើយទើបបានយើងអាចភ្ជាប់ទៅជាមួយនឹង alarm AX hub របស់យើងឧបករណ៍ថ្មធំនោះអញ្ចឹងខ្ញុំបទូថ្មនេះចេញតែប៉ុណ្្នឹងមកអញ្ចឹងនៅទីនេះគឺយើងមើលឃើញបេតុងពណ៌សមួយនេះអញ្ចឹងគាត់ចកត់លើបេតុងនេះឲ្យជាប់ហើយជកត់ថ្មចូលវិញជកត់ថ្មចូលវិញអូខេអញ្ចឹងរងចាំភ្លើងវាលោតដល់តែឈប់3គ្រាប់ដកដៃចេញអូខេដកដៃចេញអញ្ចឹងស្មើនឹងឧបករណ៍PIR នេះវាបានផ្ដាច់វាបានផ្ដាច់ហើយអញ្ចឹងខ្ញុំធ្វើការadd បញ្ចូលខ្ញុំធ្វើការ add បញ្ចូល hub នេះគឺ hub sensor hub AX ផងខ្ញុំអញ្ចឹងខ្ញុំចូលមកនឹងនោះខ្ញុំចូលមក add ដើម្បី add device បន្ថែមអញ្ចឹងខ្ញុំទៅរscan code ផងវានេះ scan QR code អញ្ចឹងខ្ញុំ scan អូខេមកហើយអញ្ចឹងពេលដែលមកនោះពេលដែលមកហើយខ្ញុំ select យក detector ហើយខ្ញុំ addអូខេឥឡូវបានចូលហើយជាប់ហើយអញ្ចឹងពេលដែលជាប់ដោយសារអីខ្ញុំនៅនេះនៅកំពុងតែអង្គើតែកណ្ដាលអង្គើវាធ្វើកាយបាទអញ្ចឹងវាធ្វើកាយអញ្ចឹងមុននឹងយើងធ្វើការ add បញ្ចូលរាល់ item នីមួយៗត្រូវចាំទុកថាត្រូវតែ disarm alarm AX ផងយើងសិន hub ផងយើងហ្នឹង disarm វាសិនទើបបានយើង add បញ្ចូល device ផ្សេងបានអូខេអរគុណហើយវីដេអូនេះមានអ្វីដែលជាចម្ងល់បន្ថែមអាចទំនាក់ទំនងមក inbox ឬក៏តាមរយៈទូរស័ព្ទមាននៅខាងក្រោមអរគុណច្រើនបាយបាយ